ជំរាបសួរអ្នកនរគ្នាស្វាគមន៍សាថ្មីមកកាន់ការសម្រាយរឿងលីគីយ៉ុងរបស់យើងបន្តទៀតហើយសង្ឃឹមអ្នកនរគ្នានឹងចូលចិត្តកុំភ្លេចចុច Subscribe ដល់សញ្ញារូបកណ្ដឹងម្នាក់មួយផងដើម្បីខ្ញុំឆាប់បាន 1K ចឹងកុំឲ្យខាតពេលវេលាយូរតោះចាប់ផ្ដើមនៅ chapter នេះខ្សែរឿងបានកាត់មកដល់ក្រុមលីគីយ៉ុងរបស់យើងបានចូលមកដល់តំបន់ Totori ហើយដើម្បីស្វែងរកស្បៀងអាហារហើយក៏ដើម្បី train អ្នកថ្មីផងដែរហើយយើងបានឃើញថាក្រុមរបស់លីគីយ៉ុងរបស់យើងហ្នឹងក៏បានជួបពួក monster ជាច្រើនហើយយ៉ុងសុងក៏បានធ្វើការវាយប្រហារទៅពួក monster ហើយចំណែកលីគីយ៉ុងហើយនិងអ្នកផ្សេងទៀតក៏បានវាយប្រហារដូចគ្នាលើកលែងតែ2អ្នកមកថ្មីនេះកំពុងតែឈរមើលគេវាយប្រហារហើយយើងចាប់អារម្មណ៍ឃើញថាហេយ៉ុងនោះគឺថាតក់ស្លុតខ្លាំងមែនទែនក៏ប៉ុន្តែហាយ៉ានវិញចាប់អារម្មណ៍តែលីគីយ៉ុងតែប៉ុណ្ណោះបាទឃើញថាលីគីយ៉ុងកំពុងតែសម្លាប់ទៅលើពួក monster ឃើញចឹងហើយហាយ៉ានក៏បានគាត់ថាលីគីយ៉ុងនឹងពិតជាលយមែនតែនហើយធ្វើឲ្យហាយ៉ានកំពុងតែបេះដូងលោតញាប់ហើយពេលចំណែកឯហេយ៉ុងវិញគ្នាភ័យយ៉ាងងាប់ឯនោះហើយក៏យើងបានឃើញថាពួក monster បានងាប់ជាច្រើនក្រោយមកដងគូក៏បាននិយាយថាហេតុអីបានជាពួក monster តូចៗហ្នឹងវាច្រើនជាងធម្មតាអញ្ចឹងហើយយ៉ុងសុងលឺហើយក៏បាននិយាយតបទៅវិញថាខ្ញុំមានអារម្មណ៍អត់ល្អទេអ្នកនរគ្នាសូមប្រុងប្រយ័ត្នយ៉ុងសុងនិយាយរួចស្រាប់តែមាន monster មួយបានហក់ទៅវាយប្រហារដងគូពីខាងឆ្វេងហើយដងគូក៏បានប្រតិកម្មតដោយសារតែមានគេប្រាប់ហើយ monster នេះពិតជាមានកប់សេរីតែម្ដងបាទមើលតែក្បាលពោះក៏ដឹងដែរហើយដងគូក៏បានយក shield មកការពារខ្លួនអ៊ីហើយដងគូក៏បានប្រើ skill ដើម្បីពង្រឹងរាងកាយរបស់ខ្លួនហើយហក់ទៅបំបុកជាមួយនឹង monster នោះធ្វើឲ្យ monster នោះវាអត់មានតុល្យភាពនៅក្នុងការឈរហើយ monster នោះបានខឹងយ៉ាងខ្លាំងហើយដងគូឃើញចឹងហើយក៏បានស្រែកទៅប្រាប់គ្នាថាអ៊ីស្លាប់វាលឿនទៅខ្ញុំទប់លេងជាប់លើហើយលីគីយ៉ុងក៏បាននិយាយទៅកាន់ហេយ៉ុងដើម្បីឲ្យហេយ៉ុងអនុវត្តខ្លះហេយ៉ុងចាក់វាភ្លាមទៅហើយហេយ៉ុងក៏បាននិយាយមកវិញថាធ្វើមកទៅគ្រាន់តែចាក់វាជាមួយនឹងលំពេងដែរអ្នកឯងបានកាន់នឹងមកអ្នកឯងកំពុងធ្វើអីណាឆាប់ចាក់ឲ្យលឿនទៅហើយហេយ៉ុងក៏បានគិតក្នុងចិត្តថាចង្រៃយោវាគួរឲ្យខ្ពើមជាងអ្វីដែលខ្ញុំគិតទៀតទេឯងត្រូវដឹងខ្លួនឡើងវិញហេយ៉ុងឯងត្រូវតែធ្វើរឿងនេះឲ្យបានឯងត្រូវតែធ្វើឲ្យគាត់សប្បាយចិត្តត្រូវឲ្យគាត់មើលឃើញឯង monster មួយនេះវាគ្មានអ្វីទេហេយ៉ុងគិតរួចហើយក៏សម្លឹងទៅកាន់ monster មួយនោះចំណែកឯ monster ក៏សម្លឹងមកវិញដែរហេយ៉ុងក៏គាំងយ៉ាងខ្លាំងមិនដឹងថាសម្រេចចិត្តបែបណាធ្វើឲ្យលីគីយ៉ុងក៏បានគិតថាភាពក្លាហានដែលនាងបានបញ្ចេញមកនឹងវាបាត់ទៅណាហើយអូយមានបដាសាយពិបាកក្នុងការនិយាយខ្លាំងលីគីយ៉ុងគិតរួចក៏បានដើរទៅពីក្រោយហេយ៉ុងរួចក៏បានចាប់ដៃរបស់ហេយ៉ុងពីក្រោយខ្នងបន្ទាប់មកលីគីយ៉ុងក៏បាននិយាយថាបើអ្នកធ្វើសកម្មភាពបែបនេះទៀតអ្នកទាំងអស់គ្នានឹងស្លាប់ហើយយល់ទៅហើយក៏បានឮសំឡេងដូហ្គូស្រែកប្រាប់ថាលបងលឿនឡើងលបងហើយលីគីយ៉ុងក៏បាននិយាយទៅកាន់ហេយ៉ុងថាដៃអ្នកនឹងប្រើកម្លាំងខ្លះមើលលីគីយ៉ុងនិយាយរួចក៏បានเอาលំពេងនោះទៅចាក់ទៅលើ monster ហើយ monster នោះក៏បានឈឺចាប់យ៉ាងខ្លាំងបន្ទាប់មកលីគីយ៉ុងក៏បាននិយាយតទៀតថាវាមិនទាន់ងាប់ទេកុំតន់តែប្លែងដៃហើយកញ្ញាហ្នឹងក៏បានភ័យមែនដែរលីគីយ៉ុងក៏បាននិយាយទៅកាន់ហេយ៉ុងថាគ្រាន់តែចាប់ទុកវាជាសាច់ទៅបានហើយកញ្ញាហេយ៉ុងមកយើងហ្នឹងក៏លួចជេរលីគីយ៉ុងនៅក្នុងចិត្តស្រាប់តែ monster បានស្រែកយ៉ាងខ្លាំងដោយការឈឺចាប់ដោយសារតែលីគីយ៉ុងបានចាក់ប្រមាណលំពេងហើយក៏ធ្វើឲ្យ monster មួយនោះបានដួលងាប់បាត់ទៅឃើញអញ្ចឹងហើយហេយ៉ុងក៏បានតន់ចង្គង់ប្រាប់តែម្ដងហើយហេយ៉ុងហ្នឹងក៏ស្លន់ខ្លាំងមែនតើដកដង្ហើមសឹងតែមិនដល់គ្នាអាចថានេះគឺជាលើកទី1របស់នាងហើយដែលបានធ្វើសកម្មភាពបែបនេះឃើញអញ្ចឹងហើយក៏បាននិយាយទៅកាន់ហេយ៉ុងថានេះគឺជាលើកទី1ហើយក៏ជាលើកចុងក្រោយដែរដែលខ្ញុំនឹងជួយអ្នកមិនអាចរំពឹងពីការជួយរបស់អ្នកណាទេនៅក្នុងទីកន្លែងបែបនេះអ្នកគួរតែត្រេកអរទៅដោយសារតែថ្ងៃហ្នឹងគឺជាថ្ងៃដែល training លើកក្រោយអ្នកត្រូវតែរស់ដោយខ្លួនឯងហើយយល់នៅលីគីយ៉ុងនិយាយទៅកាន់ហេយ៉ុងហើយចំណែកហេយ៉ុងក៏បានគិតក្នុងចិត្តថាជួយមើលខ្លួនឯងអន់ជាងហាយ៉ានទៀតអញធ្លាប់ឌឺដងជាមួយតែយើងកំពុងតែរំពឹងឲ្យពីអប៉ិហ្នឹងខ្ញុំអាចធ្វើជាអ្នកបន្តពេលណាក៏បានភ្លាមនោះបរិសុទ្ធជោគជ័យលីគីយ៉ុងរបស់យើងក៏បាននិយាយទៅកាន់ហេយ៉ុងថាធ្វើបានល្អហើយយីប៉ិហេយ៉ុងហ្នឹងក៏បានគិតក្នុងចិត្តថាជួយមកគេនិយាយ
ខណៈពេលនោះដែរមានក្មេងតូចម្នាក់កំពុងតែមើលពីក្រោយខ្នងពួកគេដោយគិតបែកអូស្ទឹងវែងឆ្ងាយណាណីនោះដោយសារតែក្មេងតូចហាចានរបស់យើងគឺថាប្រច័ណ្ឌទៅលើហេយ៉ុងនឹងហើយបាទសាច់រឿងបានកាត់នៅពេលដែលពួកគេកំពុងតែសម្រាកនៅកន្លែងមួយយើងឃើញថាយ៉ុងសុងជាមួយនឹងហាយ៉ានកំពុងតែយាមពួកគេដោយដែលអ្នកគ្នាបានដឹងហើយនៅពេលដែលយើងទៅដងជន់ឬក៏ទៅប្រមាញ់អីនៅក្នុងព្រៃអញ្ចឹងយើងតែងតែដាក់វេនគ្នាដើម្បីយាមយ៉ុងសុងក៏បានសួរទៅកាន់ហាយ៉ានថាអ្នកបន្ទាប់គឺជាដុងគូត្រូវអត់ហើយហាយ៉ានក៏ឆ្លើយថាចាហើយយ៉ុងសុងក៏បាននិយាយទៀតថាអញ្ចឹងអរគុណហាយ៉ានអីហើយដែលបាននៅយាមដល់យប់ជ្រៅនេះដុងគូដល់ម៉ោងដូរវេនគ្នាយាមហើយដុងគូក៏បាននិយាយទៅកាន់យ៉ុងសុងវិញថាបើមានស្តែម្នាក់ល្អមែនហើយយ៉ុងសុងក៏បានឆ្លើយវិញថាអរគុណហើយដែលបានសរសើរនិយាយរួចដុងគូក៏បានងើបដើរទៅដើម្បីផ្លាស់ប្ដូរគ្នាក្នុងការយាមហើយយើងឃើញថាលីគីយ៉ុងមិនទាន់បានគេងទេហើយលីគីយ៉ុងក៏បានគិតក្នុងចិត្តថាប្រហែលមកពីការថប់អារម្មណ៍របស់ខ្ញុំហើយប៉ុន្តែខ្ញុំពិបាកក្នុងការដេកយ៉ាងណាក៏ដោយខ្ញុំមានអារម្មណ៍ថាអស់កម្លាំងខ្លាំងណាស់ខ្ញុំមិនអាចឈប់ព្រួយបារម្ភមែនទេបន្ទាប់ពីការប្រមាញ់មុននឹងចប់ខ្ញុំកំពុងគិតថាតើគោដើរតាមផ្លូវណាទើបអាចរស់រានមានជីវិតបានហើយទីកន្លែងនេះហៅថាទ្វីបគឺជាកន្លែងដែលសារនោះបានប្រាប់ដំបូងហើយលីកេយ៉ុងហើយនឹងអ្នកទាំងអស់គ្នានឹងអត់ទាន់ដឹងថាអ្នកដែលនិយាយនឹងគឺជាទេវតានៅក្នុងពិភពនោះទេព្រោះឯពួកនឹងឃើញតែរូបចម្លាក់ទេវអប្សរមួយហើយនឹងលើសំឡេងចេញពីទេវអប្សរនឹងបកមកសាច់រឿងយើងវិញលីកេយ៉ុងបានគិតទៀតថាមិនមែនថាខ្ញុំមានការចង់ចិត្តឬការផ្ចប់អារម្មណ៍ជាមួយនឹងផ្ទះរបស់ខ្ញុំទេឥឡូវពេលគិតពីវាម្ដងទៀតយ៉ុងសុងគឺជាអ្នកដែលត្រឡប់ពេលវេលាខ្ញុំគិតថាយ៉ុងសុងអាចនឹងដឹងអ្វីទាំងអស់ពីពិភពលោកនេះគីមយ៉ុងសុងតើមានរឿងអីកើតឡើងទៅនៅជីវិតមុនរបស់ឯងដើម្បីឲ្យឯងអាចត្រឡប់ពេលវេលាវិញបានលីកេយ៉ុងគិតរួចក៏បានបិទភ្នែកសង្ងំគេងហើយលីកេយ៉ុងបានគេងអស់ពេលមួយសន្ទុះក៏បានងើបឡើងហើយក៏បានគិតក្នុងចិត្តថាម៉ោងម៉ែនហើយចាគិតរួចក៏បានចាប់អារម្មណ៍ក្រឡេកឃើញថាមានក្មេងស្រីម្នាក់កំពុងតែសម្លឹងមើលហេយ៉ុងដោយឈរស្ងៀមតែម្ដងនិយាយថានេះបើខ្ញុំឃើញចឹងវិញខ្ញុំភ័យងាប់ហើយលីកេយ៉ុងរបស់យើងក៏បានឃើញចឹងហើយក៏គិតខ្លួនឯងថាមើលអត់ច្បាស់មែនក៏បានញីភ្នែកខ្លួនឯងហើយក៏បានមើលម្ដងទៀតក៏ឃើញថាទឹកមុខហាយ៉ានកំពុងតែបញ្ចេញមកធ្វើឲ្យអ្នកគ្រប់គ្នាខ្លាចរអាព្រឺឆ្អឹងខ្នងបាសអារម្មណ៍ជ្រើតបាទមើលហើយទៅចរិតហាយ៉ានពេលដែលប្រច័ណ្ឌណាគេមានសង្សារចរិតដូចហាយ៉ានអីប្រយ័ត្នខ្លួនផងប្រយ័ត្នអេដមីនក៏មិនប្រាប់ទេបកមកសាច់រឿងចឹងវិញលីគីយ៉ុងឃើញចឹងហើយក៏បានគិតក្នុងចិត្តថាហាយ៉ានមែនជួយស្អីគេចាតែប្រហែលស្វាំងភ្នែកឯងព្រោះឯងតុងងើបពីដេកមិញប្រកាសជាស្វាំងភ្នែកហើយស្វាំងភ្នែកហើយស្វាំងភ្នែកហើយព្រោះឯងហាយ៉ានជាក្មេងល្អខណៈពេលនោះដែរហាយ៉ានក្មេងតូចក៏បានដើរសម្ដៅទៅកាន់លីគីយ៉ុងទាំងដែលលីគីយ៉ុងកំពុងតែធ្វើពុតគេងចង់និយាយថាឈុតនេះខ្ញុំចង់ខ្លាចជាមួយខ្ញុំស៊ូមមុខឲ្យមើលប៊ុំដេកពេលយប់យកសោកឃើញមុខអញ្ចឹងឯងភ័យងាប់នេះមើលហើយទៅក្មេងតូចហាយ៉ានពេលប្រច័ណ្ឌធ្វើមុខអញ្ចឹងឯងភ្លាមនោះដែរហាយ៉ានក៏បានចូលទៅចិត្តលីគីយ៉ុងរួចក៏វេកសក់លីគីយ៉ុងថ្នមហើយក៏បានគិតក្នុងចិត្តថាអូប៉ាគាត់គួរស្រឡាញ់ណាស់នៅពេលដែលគាត់កំពុងគេអញ្ចឹងគេយកអូប៉ាជាទីស្រឡាញ់របស់អូនបាទកុំច្រាញ់អេដមីនបាទអេដមីនគ្រាន់តែបញ្ចូលស្រឡាញ់ឲ្យចូលតួទេបាទហើយមួយទៀតអេដមីនពីអូប៉ាហ្នឹងនិយាយអូប៉ាអញ្ចឹងណាព្រោះអូប៉ាហ្នឹងបកប្រែតបងណាមួយអេដមីនអត់ចេះរេទេអញ្ចឹងអត់ដឹងនិយាយមិនទេអញ្ចឹងនិយាយអូប៉ាហ្មងណាខ្ញុំឲ្យវាវល់ពេកហើយហាយ៉ានក៏បានគិតក្នុងចិត្តថាអូប៉ានិយាយទៅកន្លែងហ្នឹងហាយ៉ានហ្នឹងដូចក្មេងរោគចិត្តអញ្ចឹងមកមើលតែអសក៏ដឹងដែរនោះគិតពីអូប៉ាគេឡើងមកជួយកមកនោះអូននឹងមិនឲ្យអ្នកណាម្នាក់បានបងឡើយគិតក្នុងចិត្តរួចក៏បានញញឹមទៅដាក់លីគីយ៉ុងទាំងដែលលីគីយ៉ុងកំពុងតែភ័យខ្លួនហ្នឹងនោះបែកញើសស្រាក់នោះបាទគឺថានេះគឺជាបណ្ដាំរបស់អេដមីនមកសូមប្រុងប្រយ័ត្នទាំងអស់គ្នាសម្រាប់ក្មេងៗខ្ជូតទឿហ្នឹងប្រយ័ត្នលទ្ធផលដោយបរោះជោគជ័យលីគីយ៉ុងរបស់យើងដេកភ័យនោះចឹងមកដល់ត្រឹមនេះសាច់រឿងនៃ chapter ទី12របស់យើងក៏បានមកដល់ទីបញ្ចប់សង្ឃឹមថាអ្នកនរគ្នានឹងចូលចិត្តហើយកុំភ្លេចចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗទៀតចឹងជាចុងក្រោយអរគុណអ្នកនរគ្នាដែលបានចូលរួមទស្សនាហើយកុំភ្លេចផ្ដល់មតិផងបាទហើយបើមានលទ្ធភាពក្នុងការបរិច្ចាគថវិកាបន្តិចបន្តួចមកកាន់កម្មករសម្រាប់រឿងមួយនេះក៏អាចបានដែរបាទអរគុណច្រើនបាយបាយជម្រាបលាសាយ៉ូណារ៉ា